អ្នកមាធោរតនតយស្សខ្ញុំព្រះករុណាសូមលង្ហថាអ្នកមាសការក្រថ្វាយបង្គំគុណព្រះរតនទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់គង់ខ្ពស់សពសពកាលទាំងពួងថ្វាយបង្គំបទេរានុថេរៈគ្រប់ព្រះអង្គរតពោញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាឡាយទាំងគុតជាញាតិញោមនៅអូស្ត្រាលីនៅកម្ពុជានៅសហរដ្ឋអាមេរិកសួស្ដីគុតជាញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាសម័យនេះម៉ោង 9:34 នាទីព្រឹកនៅព្រីស្បិនអូស្ត្រាលីម៉ោង 6:34 នាទីព្រឹកនៅប្រទេសកម្ពុជាគាត់ចាស់ញាតិញោមនៅអាមេរិកពេលល្ងាចនៅឡងបិចក្លេហ្វូញ៉ាម៉ោង 5:34 នាទីល្ងាចឡងបិចនៅខាងឡងបិចក្លេហ្វូញ៉ាម៉ោង 5:34 នាទីល្ងាចទីសាខាកន្សាស់ជាដើមនៅម៉ោង 6:34 នាទីល្ងាចវេលាព្រឹកនេះស្ថិតនៅក្នុងថ្ងៃ11រោចខែចេណាឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃអង្គារទី2ខែកក្កដាឆ្នាំ2024
បន្តបន្តទៅខ្ញុំប្រកាសនាថ្មភាពនឹងបានឱកាសពេលវេលារដ្ឋនីយព្រះធម៌នៅក្នុងព្រះសូត្រមកសំដែងដើម្បីបានជាធម្មទានពេលព្រឹកជាបន្តព្រះសូត្រដែលត្រូវសំដែងព្រឹកនេះមានឈ្មោះថាគណិកាសូត្រគណិកាសូត្រជាព្រះសូត្រទី8នៅក្នុងជាចន្ទធវៈទី6ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយឧទានបៃតកភាគ52ទំព័រ301ដល់ទំព័រ303គណិកាសូត្រមានសេចក្តីយ៉ាងណាកូនចាស់ញាតិញោមតែមានសេចក្តីជ្រះថ្លាចូលស្រាប់ពធតាមកាលាយណាតាមដានស្ដាប់ដោយសេចក្តីគោរពជ្រះថ្លាគ្រប់ព្រះអង្គគ្រប់គ្នាអេវមេសោតាំងប្រែថាខ្ញុំបានស្ដាប់មកយ៉ាងនេះអេកាំងសមយ៉ាងភគវេរេជគហេវិហរតិវេលុវេណេកលន្តកនិវេពេប្រែថាសម័យមួយព្រះមានព្រះភីគង់នៅទ្រង់គង់នៅក្នុងវេលុវ័នជាកលន្តកនិវេបស្ថានចិត្តក្រុងរាជក្រឹសតេនៈខោបណៈសមយេនៈរាជកហេទ្វេពោគាអញ្ញតរិសាគណិកាយៈសារត្តាហន្តិបដិបត្តិចត្តាផណ្ឌនជាតាកលហជាតាវិវាទាបណ្ណាអញ្ញមញ្ញងបាណៃហិបិឧបកមន្តិលេតដូហិបិឧបកមន្តិតនដេតនដេហិបិឧបកមន្តិសត្ថេហិបិឧបកមន្តិតេតដ្ឋមរណំបិនិកេឆន្តិមរណមតំបិទុក្ខំប្រែថាសម័យនោះឯងមានមនុស្សពីរពួកជាអ្នកមានដំរេកមានចិត្តប្រតិព័ទ្ធនិងស្រីផ្កាមាសម្នាក់មានសេចក្តីប្រកួតប្រកាន់ចំលោះទាស់តែងប្រហារគ្នានឹងគ្នាដោយដៃទាំងឡាយខ្លះប្រហារដោយដំដៃទាំងឡាយខ្លះប្រហារដោយដំបងទាំងឡាយខ្លះប្រហារដោយគ្រឿងសត្រាទាំងឡាយខ្លះក្នុងទីនោះមនុស្សទាំងនោះដល់សេចក្តីស្លាប់ខ្លះដល់សេចក្តីទុកស្ទើស្លាប់ខ្លះអថខោសម្ពហុលីពិហិខោបពណហសមយ៉ាងនិវេសេតវាបតតចៃវរមេតយៈរាជកហੰបណ្ឌិយៈបាវិសង្សុរាជកហេបណ្ឌិយៈចរិតវាបច្ឆាផតតាំងបណ្ឌិបាតបដិកន្តាយេនភគវីតេនុបសង្កមង្សុ
ឧបសង្គមិទ្វាភគវន្តังអភិវាទេទ្វាឯកមន្តังនិស័យតឹងសុខប្រែថាលំដាប់នោះពួកភិក្ខុច្រើនរូបស្លៀកស្បង់ប្រដាប់បាតនិងចីវរក្នុងបព្វនហសម័យហើយចូលទៅបិណ្ឌបាតក្នុងក្រុងរាជក្រឹត្យលុះត្រាច់ទៅបិណ្ឌបាតក្នុងក្រុងរាជក្រឹត្យហើយត្រឡប់ពីបិណ្ឌបាតក្នុងវេលាខាងក្រោយផាត់ក៏ចូលទៅគាល់ព្រះមានព្រះភិយលុះចូលទៅដល់ថ្វាយបង្គំព្រះមានព្រះភិយហើយអង្គុយក្នុងទីសមគួរឯកមន្តានិសេនាខោទេភិក្ខុភគវន្តังអេតតវោចុងអ៊ីធិបហន្តេរាជកេហេទ្វេពោគាអញ្ញតរិសាគនិកាយៈសារតាបដិបត្តិចិត្តាផន្ធៈនិជាតាកលហជាតាវិវាទាបណ្ណាអញ្ញមញ្ញังបណៃហេបេឧបកមន្តេលេតដូហេបេឧបកមន្តេតនដេហេបេឧបកមន្តេសទ្ធេហេបេឧបកមន្តេតេតថាមរណំបេនិគេឆន្តេមរណមតំបេទុក្ខន្តេលោកប្រែថាលោកភិក្ខុទាំងនោះអង្គុយក្នុងទីសមគួរហើយក្រាបបង្គំទូលព្រះមានព្រះភិក្ខុថាបបិទ្ធប្រអងដល់ចម្រើនក្នុងក្រុងរាជក្រឹត្យនេះមានមនុស្សពីរពួកមានដំរេកមានចិត្តប្រតិព័ទ្ធនិងស្រីផ្កាមាសម្នាក់មានសេចក្តីប្រគួតប្រកាន់ចំលោះតោះតែងប្រហារគ្នានឹងគ្នាដោយដៃទាំងឡាយខ្លះប្រហារដោយដំដៃទាំងឡាយខ្លះប្រហារដោយដំបងទាំងឡាយខ្លះប្រហារដោយគ្រឿងសត្រាទាំងឡាយខ្លះក្នុងទីនោះមនុស្សទាំងនោះដល់សេចក្តីស្លាប់ខ្លះដល់សេចក្តីຕົកស្ទើរស្លាប់ខ្លះអថខោភគវីអេតមដ្ឋังវិតិត្វាតាយ៉ាងវេលាយ៉ាងអ៊ីម៉ងឧទានាងឧទានេសិលោកព្រះមានព្រះភិយទ្រង់ជ្រាបច្បាស់សេចក្តីនោះហើយទើបទ្រង់បន្លឺឧទាននេះក្នុងវេលានោះថាយ៉ាងចៈបត្តង យ៉ាងចៈបត្តពង អុភយមេតង រជានុកិណង អតរសានុសិក្ខតោ យេចៈសិក្ខាសារា សៃលពតង ជីវិតង ព្រមចរិយង ឧបត្ថាអ្នកសារា អយមេកោអន្តោ ប្រែថាអារម្មណ៍ណាដែលបុគ្គលដល់ហើយក្តី អារម្មណ៍ណាដែលបុគ្គលនឹងដល់ក្តីអារម្មណ៍ទាំងពីរនោះរយរាយដោយធូលីគឺរាគាតិកិលៈរបស់បុគ្គលអ្នកក្តៅក្រហាយ
ការសិក្សារឿយរឿយជួនទាំងឡាយណាមានការសិក្សាជាខ្លឹមសិលពតតជីវិតប្រមចរិយានិងការបំរើជាខ្លឹមនេះជាផ្លូវលាមកទី1យេចៈអេវង្គវីតិណោណដ្ឋិកាមេសុតោសោតេអយ៉ាងទុតិយោអន្តោប្រែថាជនទាំងឡាយណាមានវាទ្យយ៉ាងនេះថាតោក្នុងកាមទាំងឡាយមិនមានទេនេះជាផ្លូវលាមកទី2អិច្ចេតេអុផោអន្តោកដសេវដ្ឋនីកដសេយោទិដ្ឋៃវដ្ឋេនតិប្រែថាផ្លូវលាមកទាំងពីរនោះតែងចម្រើនដោយព្រៃស្មោសានគឺតណ្ហានិងអវិជ្ជាព្រៃស្មោសានគឺតណ្ហានិងអវិជ្ជាតែងធ្វើទិដ្ឋិឲ្យចម្រើនដោយប្រការដូច្នេះអេតេតេឧបោអន្តេអនិភញយៈអលិយន្តេអេកេអតិធាវន្តេអេកេប្រែថាសមណព្រាហ្មណ៍មួយពួកតែងរួញរាមួយពួកតែងស្ទុះទៅព្រោះមិនដឹងផ្លូវលាមកទាំងពីរនោះយេចៈខោតេអភិញ្ញាយៈតត្រចៈនីហេសំតេនចៈអមញ្ញងសុវត្តដੰតេសាំងណដ្ឋិបញ្ញាបណាយាតេប្រែថាអរិយបុគ្គលទាំងឡាយណាដឹងច្បាស់ផ្លូវលាមកទាំងពីរហើយអរិយបុគ្គលទាំងនោះមិនធ្លាក់ចុះក្នុងផ្លូវលាមកទាំងពីរនោះទេទាំងមិនបានសម្គាល់ខ្លួនដោយការលះបង់ផ្លូវលាមកនោះឡើយវត្តៈរបស់ពួកអរិយបុគ្គលនោះមិនមានដើម្បីបញ្ញត្តិទេគណិកាសោទី8ចប់នឹងសេចក្តីដែលខ្ញុំណាត់មកពោលទាំងបាលីទាំងប្រែសម្រាប់គុណចាស់ញាតិញោមដែលបានចូលមកស្ដាប់ក៏ណាបានស្ដាប់បានសិក្សាទាំងបាលីទាំងប្រែប្រពន្ធសូត្រហ្នឹងខ្លីដែរទេមិនជាវែងនោះទេទាំងណាហើយបន្តទៅខ្ញុំបកកណ្ដាលធម៌ភាពនឹងបានអត្ថាធិប្បាយនៅក្នុងព្រះអត្ថកថានៅក្នុងគណិកាសោតទី8ហ្នឹងនៅក្នុងអត្ថកថាបរមត្ថទេពនីបានអធិប្បាយនៅក្នុងគណិកាសោតនោះមានសេចក្តីដូចតទៅបទថាទ្វេពោគាបានដល់2គណៈឯពីគណៈហ្នឹងគឺពួកមនុស្សពីរក្រុមនោះឯងពួកប្រុសពីរក្រុមដែលឆ្លោះតោះតែងគ្នានោះបើថាអញ្ញតរិសាគណិកាយៈអញ្ញតរិសាគណិកាយៈបានដល់ស្ត្រីលំអក្រុងម្នាក់ដែលហៅថាស្រីផ្កាមាសស្រីផ្កាមាសគឺស្រីលំអក្រុងរឿងមួយក៏ហៅថាស្ត្រីពេជ្ឆាក៏បានគឺពួកស្ត្រីដែល
ចិញ្ចឹមជីវិតដោយការលក់ខ្លួនហៅថាស្ត្រីពេស្យាឬក៏ស្ត្រីផ្កាវះបទថាសារតាប្រែថាដំរេកដោយល្អបទថាបដិពធចិត្តាប្រែថាមានចិត្តជប់ដោយកិលេសណាមានចិត្តជាប់ដោយកិលេសណាសារតាហ្នឹងពាក្យថាដំរេកដោយល្អនេះមិនមែនមានន័យថាកុសលទេណាគឺដំរេកខ្លាំងខ្លាបើយើងនិយាយចំទៅគឺដំរេកខ្លាំងខ្លាគឺមានចិត្តប្រតិពតជាមួយនឹងស្ត្រីផ្កាមាសហ្នឹងដំណៃរបស់កិលេសហ្នឹងបានលើថាក្នុងក្រុងរាជក្រឹសក្នុងថ្ងៃមហោស្រពមួយពួកអ្នកលេងជាច្រើនដើរជាក្រុមជាក្រុមហើយនាំស្រីពេជ្ឈាម្នាក់មកម្នាក់មួយម្នាក់មួយចូលសួនលេងមហោស្រពក្រោយពីនោះក្នុងថ្ងៃមហោស្រពអ្នកលេងពី3នាក់នាំស្រីពេជ្ឈានោះនោះឯងមកលេងមហោស្រពថ្ងៃមហោស្រពដតីទៀតពួកអ្នកលេងសំបីពួកដតីក៏ប្រាថ្នានឹងលេងមហោស្រពដូច្នោះដែរកាលនឹងនាំស្រីពេជ្ឈាមកទៅនាំស្រីពេជ្ឈាដែលពួកអ្នកលេងមុននោះឯងធ្លាប់នាំមកណាពួកអ្នកលេងមុននោះអ្នកដែលធ្លាប់នាំមកនោះណាចំណែកអ្នកលេងមុននោះឃើញស្រីពេជ្ឈាដែលខ្លួនធ្លាប់នាំពីមុនមកនោះក៏បានពោលថាស្រីនេះនៅក្នុងការឃុំក្រងរបស់ពួកយើងចំណែកពួកអ្នកលេងមួយពួកដែលនាំមកក្រោយនោះក៏បានពោលយ៉ាងនោះដូចគ្នាដែរថាស្រីនេះជាស្រីដែលនៅក្នុងការឃុំក្រងរបស់ពួកយើងដែរពេលនោះក៏ចំលោះហ្នឹងហើយអ្នកលេងទាំងពីរក្រុមនោះក៏បង្កចំលោះណាឆ្លោះតោះតែងគ្នាបានពោលខ្លាំងខ្លាំងថាបើដូច្នោះពួកយើងក៏ឃុំក្រងបានហើយពួកយើងក៏ឃុំក្រងនាងបានប៉ណ្ណឹងវិជែងគ្នាថាមិនមែនតែពួកឯងដែលមានសិទ្ធិក្នុងការឃុំក្រងស្រីពេជ្ឈាសម្បីពួកយើងក៏មានសិទ្ធិឃុំក្រងបានណាពាក្យថាឃុំក្រងបានហ្នឹងគឺក្នុងន័យថាសម្បីពួកយើងក៏អាចយកនាងទៅសបាយតាមចិត្តបានណាព្រោះនាងមិនមែនជាស្ត្រីរបស់នរណាម្នាក់ទេស្រីពេជ្ឈាណាប្រកែកគ្នាចូលឡើងឡើងតាំងប្រស័យកដាក់គ្នាចឹងទៅក៏ចាប់ផ្ដើមប្រហារគ្នានៅឯងទាំងណាចាប់ផ្ដើមប្រហារគ្នានឹងគ្នាដោយដៃដោយដំបងដោយគ្រឿងសត្រាអីចឹងណាប្រហែលនោះទៅលោពោថាទេអ្នកខោបណៈសមយេអ្នករាជកិហេទ្វេពោគាដូចនេះជាដើមណាគឺថាឆ្លោះគ្នាព្រោះតែរឿងស្រីផ្កាមាសម្នាក់នៅឯងណាហើយបណ្ដាបទទៅនោះបទថាឧបកមន្តិប្រែថាប្រហារគ្នាណាប្រហារគ្នាហើយការប្រហារគ្នានៅឯងគឺវាយដោយដៃខ្លះទៅហើយខ្លះទៀតក៏វាយដោយដុំដៃកប់ដោយដុំដៃចាប់ដុំដៃមកកប់ដុំថ្មមកកប់អីចឹងទៅខ្លះទៀតប្រហារដោយសត្រាប្រហារដោយសត្រាហើយការប្រហារគ្នាហ្នឹងគឺតាមចិត្តខឹងរៀងរៀងខ្លួនតែណាអត់មានលើកលែងអីទេអត់មានយល់មុខគ្នាទេគឺថាយកឈ្នះរៀងខ្លួនយកឈ្នះរៀងខ្លួនបទថាមរណំពេនេះគេឆន្ទៈសេចក្តីថាចូលដល់មរណភាពដោយការប្រហារគ្នាយ៉ាងខ្លាំងខ្លាចំណែកមួយពួកទៀតបានទទួលទុកខ្លះស្លាប់ខ្លះគឺមានសេចក្តីស្លាប់ជាប្រមាណឃើញទេអញ្ចឹង
ពួកអ្នកលេងទាំងពីរក្រុមនោះដល់នៅសេចក្តីស្លាប់ខ្លះដល់នៅសេចក្តីទុក្ខវេទនាស្ទើរតែនឹងស្លាប់ខ្លះព្រោះតែដណ្ដើមត្រីបេស្យាម្នាក់ហ្នឹងណាចង់ឈ្នះគ្នាអពុអ្នកលេងមកក្រុមហ្នឹងគេធ្លាប់នាំត្រីបេស្យាហ្នឹងមកលេងមហោស្រពពីថ្ងៃមុនហើយពួកអ្នកលេងក្រុមខាងក្រោយនេះគេនាំមកម្ដងអញ្ចឹងទៅអាអ្នកលេងមុនវាហួងហែងត្រីបេស្យាហ្នឹងថាគេធ្លាប់នាំមកណាត្រីហ្នឹងនៅក្រុមក្រៅនៅក្នុងការគ្រប់គ្រងរបស់ពួកយើងឯងអញ្ចឹងពួកអ្នកលេងនាំមកក្រោយនេះក៏អត់ព្រមដែរណាឆ្លោះគ្នាវាគ្នារហូតដល់ស្លាប់ខ្លះរបួសធ្ងន់ខ្លះស្រាលខ្លះចឹងទៅពួកវិខោទាំងឡាយនេះមន្តបិណ្ឌបាទនៅក្នុងក្រុងរាជក្រឹត្យក៏បានដឹងរឿងនោះហើយពេលដែលត្រឡប់មកពីបិណ្ឌបាទបានចូលទៅគាល់ព្រះសម្មាសម្ពុទ្ធថ្វាយបង្គំព្រះអង្គហើយក៏អង្គុយក្នុងទីដ៏សមគួរហើយលើកយករឿងនោះឯងមកក្រាបទូលព្រះសម្មាសម្ពុទ្ធពីរឿងអ្នកលេងពីក្រុមឆ្លោះទាស់តែងគ្នាប្រហារគ្នានឹងគ្នាដោយដៃដៃដំបងដោយសត្រាជាដើមដល់នៅសេចក្តីស្លាប់ខ្លះដល់នៅសេចក្តីຕົកស្ទើរតែនៅស្លាប់ខ្លះព្រោះតែស្រីផ្កាមាសម្នាក់ហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបបានព្រះអង្គទ្រង់ឧទានទាំងណាណាព្រះអង្គទ្រង់ជ្រាបនោះបាត់ថាអេតមថាវិតិតវានេះសេចក្តីថាទ្រង់ជ្រាបដោយអការៈទាំងពួងនៅសេចក្តីត្រេកត្រអាលឬក៏តម្រេកក្នុងកាមទាំងឡាយនោះថាជាមូលនៃសេចក្តីវិវាទណាគឺសេចក្តីត្រេកត្រអាលក្នុងកាមទាំងឡាយតម្រេកក្នុងកាមទាំងឡាយនោះឯងជាមូលនៃសេចក្តីវិវាទនឹងជាមូលនៃសេចក្តីវិនាសទាំងពួងណាព្រោះតែកាមព្រោះតែតម្រេកក្នុងកាមទោះធ្វើឲ្យកើតចំនួនទៅធ្វើឲ្យដល់នៅសេចក្តីស្លាប់ណាព្រះអង្គទ្រង់ជ្រាបនៅក្នុងសេចក្តីនោះហើយអ៊ីម៉ាំងឧទានណាំងព្រះអង្គទ្រង់ឧទានណាទ្រង់បន្លឺឧទាននេះដែលប្រកាសទោសក្នុងចំណែកបំផុតពីរយ៉ាងនិងអានិសង្ឃក្នុងមជ្ឈិមាបរិបទាគឺព្រះអង្គទ្រង់ឧទានដើម្បីប្រកាសទោសក្នុងការត្រេកត្រអាលក្នុងកម្មគុណដល់នៅសេចក្តីវិវាទដល់នៅសេចក្តីវិនាសហើយនឹងអានិសង្ឃក្នុងការប្រព្រឹត្តផ្លូវកណ្ដាលគឺមជ្ឈិមាបរិបទាហើយពាក្យដែលព្រះអង្គទ្រង់បានលើកឧទានគឺមានច្រើនណាមានវែងគិតជាគេថាមានច្រើនគេថាដោយខ្ញុំនៅអាត្មាបានប៉ូលនៅក្នុងបៃតងអំបញ្ញមិញហើយគុណចាស់ញាតិញោមមានបៃតងអីអាចមើលណាក្នុងបៃតងភា52ទពោ302និងទពោ303ហ្នឹងគឺពាក្យដែលព្រះអង្គទ្រង់ឧទានហ្នឹងគឺវែងណាមានបន្លៃថាយ៉ាញ់ចៈបតាំងយ៉ាញ់ចៈបតតពាំងឧភយៈមេតាំងនីអនុកណ្ដាំងអតរសសានុសិក្ខតោជាដើមខ្ញុំនៅអាត្មានឹងអធិប្បាយនៅក្នុងព្រះអធិកថាពាក្យហ្នឹងគឺវែងណាក្នុងបរមត្ថទីបនីបានបញ្យលនៅក្នុងពាក្យដែលព្រះអង្គទ្រង់ឧទាននោះថាបណ្ដាបទទាំងនោះបទថាយញ្ញចបតាំងសេចក្តីថាបណ្ដា
កម្មគុណមានរូបជាដើមដែលបុគ្គលបានទទួលគឺដែលបុគ្គលធ្វើទិដ្ឋិទុកខាងមុខឬមិនធ្វើទុកខាងមុខថាតោក្នុងកាមមិនមានឡើយតោក្នុងកាមគឺមិនមានទេគឺសោយនៅក្នុងកាលឥឡូវនេះណាគឺថាសោយគឺសុបាយពេលដែលបានសោយកាមគុណហ្នឹងគឺថារឿងសុបាយប៉ុន្តែមានការយល់ខុសប្រតិទៅខាងមុខថាតោរបស់កាមគឺមិនមានទេសបោណារឿងមនុស្សដែលមានការយល់អញ្ចឹងណាដោយយ៉ាងនៅស្រុកខ្មែរខ្ញុំបានស្មាត់ស្រុកជួបអ្នកដែលគេមានលុយខ្លះគេនិយាយថាអើយក្នុងជីវិតនេះមានលុយចាយលុយឲ្យសុបាយទៅចូលខារ៉ាអូខេចូលក្លាប់ចូលអីដល់លេងកាស៊ីណូផឹកស៊ីរំច្រៀងឲ្យដល់សុបាយទៅងាប់ទៅបាត់ភ្នែកទៀតហើយអាហ្នឹងគេគិតអញ្ចឹងតែអាហ្នឹងមិនទូទៅទេណាមានមនុស្សមួយចំនួនគិតអញ្ចឹងអាហ្នឹងគិតថាតោក្នុងកាមវាអត់មានណាតែណាអញ្ចឹងទៅគិតថាឲ្យតែសុបាយស្លាប់ទៅបាត់ភ្នែកទៀតហើយណាខ្ញុំនៅថ្មតៃនិយាយលេងទៅវិញតែចោលតែណាស្លាប់ទៅបាត់ភ្នែកមិនចិត្តណាទៅស្លាប់ទៅបាត់ភ្នែកចិត្តហើយនៅទៅបើកភ្នែកមើលទៀតក៏បាយនឹងជាការយល់ខុសណាគិតថាការធ្វើយ៉ាងនោះវាអត់មានតោបានជាគិតតែរឿងសុបាយក្នុងកាមនោះទេតាមពិតការសុបាយក្នុងកាមនោះគឺមានតោទាំងបច្ចុប្បន្នទាំងទៅក្នុងលោកខាងមុខហើយតោយ៉ាងណាគាត់ចាញ់ខ្ញុំស្ដាប់រឿងបាញ់មិញហ្នឹងណែលេងពីក្រុមហ្នឹងឆ្លោះតោះតែគ្នាប្រុសស្រីពិសាម្នាក់ហ្នឹងឯងបើហាគ្នាស្លាប់តារបួសខ្លះហ្នឹងហើយបាត់ថាយ៉ាញ់ចៈបត្តពាំងណាយ៉ាញ់ចៈបត្តពាំងសេចក្តីថាកាមគុណណាដែលទិដ្ឋិកតិកៈបុគ្គលអាស្រ័យទិដ្ឋិថាកាមយើងក៏បីបរិភោគកាមយើងក៏បីប្រើប្រាស់កាមយើងក៏បីសេពកាមយើងក៏បីសេពចំពោះបុគ្គលណាបរិភោគកាមបុគ្គលនោះឈ្មោះថាធ្វើលោកឲ្យចម្រើនបុគ្គលណាធ្វើលោកឲ្យចម្រើនបុគ្គលនោះឈ្មោះថាជួបបនជាច្រើនដូច្នេះហើយក៏បីដល់គឺក៏បីសោយក្នុងអនាគតដោយកម្មដែលខ្លួនមិនលះបង់តិធិនោះឲ្យធ្វើហ្នឹងគេយល់ឃើញថាការបរិភោគកម្មហ្នឹងនឹងធ្វើលោកនេះឲ្យចម្រើនហើយនឹងបានជួបបនទៅទៀតណានឹងបានទទួលបនទៀតអាហ្នឹងគឺជាការយល់ប្រុសមាននៅមិច្ឆាតិធិនេះឯងណាអាស្រ័យមិច្ឆាតិធិនោះឯងទៅលើកឡើងនៅពាក្យហ្នឹងថាកាមយើងបរិភោគប្រើប្រាស់ហ្នឹងគឺថាធ្វើឲ្យចម្រើនធ្វើឲ្យចម្រើនណាហើយនឹងបានសោយផលល្អទៅក្នុងអនាគតដោយកម្មដែលខ្លួនមិនលះបង់តិធិនោះឲ្យធ្វើណាមានតិធិយល់ខុសហើយចង់បានសុខទៅក្នុងលោកខាងមុខទៀតណាហើយញាតិញោមគិតមើលមើលបើធ្វើតែអំពើអាក្រក់ហើយបានទទួលផលជាសោកទៅក្នុងលោកខាងមុខដែរគឺអត់បានទទួលទេប៉ុន្តែអ្នកដែលមានការយល់ឃើញខុសគឺតែងតែគិតអញ្ចឹងថាសុបាយក្នុងលោកនេះហើយទៅសុបាយក្នុងលោកខាងមុខទៀតណាយយល់ថាជាតិនេះកើតមកមានទ្រព្យសម្បត្តិច្រើនទៅកើតជាក្រោយមានទ្រព្យសម្បត្តិទៀតអាហ្នឹងគឺមានទិដ្ឋិកើតឡើងគឺតួមីឆតិធិទាំងយល់ឃើញខុសអញ្ចឹងបទថាឧបយមេតាំងរជានុកិណ្ណតែក្តីថាកាមគុណទាំងពីរនោះ
ដែលបកគលដល់ហើយនឹងរយរាយដោយធូលីគឺរាគាតរាគាតិកិលេសកិលេសដែលមានរាគៈជាដើមណាកាមគុណដែលដល់ហើយនឹងមិននឹងនឹងហើយនឹងដល់ពីរយ៉ាងក្នុងទីនេះគឺកាមគុណដែលបានដល់ហើយនឹងនឹងដល់ទៀតអូចឹងណាដែលបានទទួលហើយនឹងទទួលទៀតណាពីរយ៉ាងហ្នឹងណាអញ្ចឹងត្រូវរយរាយដោយធូលីគឺកិលេសមានរាគៈជាដើមមែនពេលបុគ្គលណាឬក៏បុគ្គលការសោយវត្ថុកម្មដែលជួបប្រសពរមែងរយរាយដោយធូលីគឺរាគៈហេតុពីរយ៉ាងនោះការផលនៃចិត្តដែលសៅមកក្នុងអនាគតទៅឈ្មោះថារយរាយដោយធូលីគឺកិលេសណារយរាយដោយធូលីគឺរាគៈដែលមានតម្រេនៅក្នុងកាមនោះហើយតោសៈព្រោះតោបណោះកើតឡើងសម្បីដោយប្រការទាំងពីរឈ្មោះថារយរាយដោយធូលីគឺតោសៈហើយនឹងរយរាយដោយធូលីគឺមោហៈព្រោះវង្វេងនៅក្នុងកាមនោះឯងអញ្ចឹងពេលណាដែលបានជួបជាមួយនឹងកាមគុណដែលជាទីប្រាថ្នាជាទីពេញចិត្តកើតរាគៈណាងទទួលកាមគុណដែលមិនជាទីពេញចិត្តក៏កើតតោសៈហើយកើតមោហៈវង្វេងក្នុងការដែលបានទទួលនូវកាមគុណទទួលរូបរំលែងរដូវផតបៈតាមទ្វារទាំង5ហ្នឹងណាទាំងណានឹកគិតរឿងមិនល្អហ្នឹងក៏មិនសប្បាយចិត្តវង្វេងទាំងនៅក្នុងការនឹកគិតហ្នឹងដែរទាំងដើម្បីនឹងឆ្លើយពាក្យសួរថាកាមទាំងពីរនោះរយរាយដោយធូលីដល់អ្នកណាទើបត្រាងថាដល់បុគ្គលរស័ព្ទរសល់អ្នកកំណត់តាមអធិប្បាយថាដល់បុគ្គលដែលក្តៅក្រហាយព្រោះកិលេសឃើញទេណារយរាយណាធូលីគឺរយរាយធូលីគឺកិលេសណារយរាយដល់បុគ្គលដែលក្តៅក្រហាយព្រោះកិលេសណាឯងសម្រាប់ព្រះខៃណាស្របមិនទៅក្តៅក្រហាយអីដោយសារកិលេសនោះទៀតអត់មានទេណាដល់អំណាចសេចក្តីប្រាថ្នាកាមនិងអ្នកក្តៅក្រហាយព្រោះទុកដោយផលរបស់កិលេសនោះអ្នកកំណត់តាអ្នកកំណត់កាមកិលេសនិងផលរបស់កិលេសដោយប្រាថ្នាការតបជំនួសសំបីក្នុងទាំងពីរយ៉ាងនោះណាយើងមើលបុគ្គលដែលប្រាថ្នាកាមនោះយើងមើលកូនចាស់ញាតិញោមសាកកើតមើលអ្នកបួសដូចជាកបិលភិក្ខុអីចឹងហ្នឹងគេដែរមានតម្រេកក្នុងលៀបសការៈគឺមានតម្រេកក្នុងកាមដែលកើតឡើងណែឯងធ្វើឲ្យខ្លួនដល់នៅសេចក្តីវិនិច្ឆ័យបាត់បង់គុណធម៌ក្នុងបច្ចុប្បន្នព្រោះតែលោភៈហ្នឹងហើយណាហើយកាលណាបើមិនបានតាមប្រាថ្នាបើកើតតោសៈបើកើតកៅវង្វេងហើយស្លាប់ទៅហ្នឹងគឺត្រូវសោយសេចក្តីទុក្ខនៅក្នុងអបាយភូមិនៅក្នុងនរកនោះគាត់ការក្តៅក្រហាយនៅក្នុងអនាគតនោះណាដូចទេវទត្តអីចឹងឯណាដូចតែគ្នាអញ្ចឹងណាបច្ចុប្បន្នមានតម្រេកក្នុងកាមរហូតដល់ដាច់ឈានវិនិច្ឆ័យឈានអស់ចាប់សូន្យគុណធម៌ណាមិនបានតាមការប្រាថ្នាក៏កើតតោសៈរហូតដល់ព្យាយាមសម្លាប់ព្រះសម្មាសម្ពុទ្ធទីបំផុតទៅត្រូវធរណីសោកត្រូវធរណីស្រោកស្លាប់ទៅទៅចេះក្នុងអវិជ្ជានរកដល់នៅសេចក្តីទុក្ខក្តៅក្រហាយទៅក្នុងអនាគតទៅទៀតឃើញទេឆេះក្នុងអវិជ្ជានរកអស់មួយកាប់ណាតែព្រោះតែតោសរបស់កាមនោះឯងណានឹងខ្ញុំនៅអាត្មាលើកមកបញ្ជាក់ខ្លីៗទាក់ទងទៅជាមួយនឹង
បុគ្គលដែលមានតម្រេកក្នុងការមានសេចក្តីប្រាថ្នាកាមហើយនឹងដល់នៅសេចក្តីក្តៅប្រហែលនោះក្រហស់ក៏ដូចគ្នាដែរយើងមើលមើលណាអជាតសតោវេទហើយបុណ្យជាប្រេជាឃើញហ្នឹងចង់សួយរេពីក្មេងសម្រាប់បៃតាព្រោះតម្រេកក្នុងកាមនឹងឯងកើតោសៈសម្រាប់បៃតាហើយក្តៅប្រហែលតែទីបំផុតទៅត្រូវស្លាប់ទៅឆេះទៅក្នុងលោហៈកំពីនរោនោះដែរក្តៅក៏ហើយព្រោះតែតោណាព្រោះតែតោរបស់កិលេសហ្នឹងឲ្យផលចិត្តទុកអញ្ចឹងហ្នឹងនាំឲ្យដល់នៅសេចក្តីវិន័យអញ្ចឹងហើយរឿងជាច្រើនទៀតក៏អញ្ចឹងញាតិញោមធ្លាប់ស្ដាប់ធ្លាប់សិក្សាពធចេះចាំរឿងណាដែលតាក់ទងទៅជាមួយនឹងសេចក្តីប្រាថ្នាក្នុងកាមមានតម្រេកក្នុងកាមហើយដល់នៅសេចក្តីវិន័យក្នុងបច្ចុប្បន្នហើយដល់នៅសេចក្តីទុកនៅក្នុងបរលោកទៀតនោះណាម្យ៉ាងទៀតបទថាយ៉ាញ់ចៈបតាំងសេចក្តីថាកម្មគុណណាដែលបុគ្គលដល់ហើយដល់អំណាចអចេលវត្តជាដើមឈ្មោះថាញ៉ាំងខ្លួននៅក្តៅក្រហាយនឹងពួកអចេលលោលើពីពួកអចេលមកការប្រព្រឹត្តវត្តដែលធ្វើខ្លួននឹងក្តៅក្រហាយក្នុងបច្ចុប្បន្នហ្នឹងដែរណាណាបទថាយ៉ាញ់ចៈបតតពេងតែក្តីថាកម្មគុណណាជាផលដែលនឹងកបីសោយក្នុងអបាយប្រហែលនៃការសមាទានមិច្ឆាទិដ្ឋិកម្មការប្រព្រឹត្តវត្តខុសហ្នឹងក៏ត្រូវសោយសេចក្តីទុក្ខក្នុងអបាយភូមិទៅទៀតហ៎បទថាឧបយមេតੰរជានុកណាបានដល់កម្មគុណទាំងពីរនោះរយរាយដោយធូលីគឺសេចក្តីទុក្ខបទថាអាតរសៈបានដល់អ្នកក្តៅក្រហាយនឹងទុក្ខដោយការលំបាកកាយបទថាអនុសិក្ខតោបានដល់អ្នកកំណត់តាមវិឆតិធិនិងបកគលដែលប្រកាន់មុំនៅវិឆតិធិនោះឯងបទថាយេចៈសិក្ខាសារាសេចក្តីថាពួកជនដែលគេហៅថាបរិសុទ្ធក្នុងសង្សារក្នុងសង្សារៈដោយសីលពតនេះប្រកាន់យកសិក្ខាគឺសីលពតតជាដើមដែលខ្លួនប្រកាន់ថាជាក្លឹមអានឹងពួកបុគ្គលដែលប្រកាន់ខុសនោះណាគេយល់ឃើញថាវត្តរបស់គេហ្នឹងគឺការប្រព្រឹត្តហ្នឹងល្អរបស់គេហ្នឹងការយល់ឃើញរបស់ពួកជនទាំងនោះប្រហែលនោះតើព្រះមេភិត្រាថាជនទាំងឡាយណាមានការសិក្សាជាក្លឹមសីលពតជីវិតព្រហ្មចរិយានិងការបម្រើជាក្លឹមដូចនេះជាដើមក្នុងសេចក្តីនោះទីដែលបុគ្គលវិចាររមែងមិនធ្វើចាត់ថាជាសិលការប្រព្រឹត្តលំបាកព្រោះនឹងត្រូវបរិភោគតាមវេលាជាដើមចាត់ថាជាវត្តការរស់នៅដោយភាពជាអ្នកមានបន្លែជាអាហារជាដើមចាត់ថាជាជីវិតមេធុននវិរតិចាត់ជាព្រហ្មចរិយាការដែលសិលវត្តទាំងនោះតាំងនៅរឿយរឿយចាត់ថាជាការបម្រើម្យ៉ាងទៀតការប្រតិបត្តិព្រះខន្ធកុមារនិងព្រះសិវៈជាដើមដោយការប្រោះព្រំហៈបីដូចជារបស់ភូតជាដើមចាត់ជាការបំរើសេចក្តីបរិសុទ្ធក្នុងសង្សារៈរមែងមានដោយសិលជាដើមតាមដែលពោលហើយទៅនោះដោយការយ៉ាងនេះប្រហេតុនោះសមណព្រាមទាំងឡាយណាឬក៏សមណព្រាមទាំងឡាយអ្នកប្រកាន់សិលជាដើមទាំងនោះដោយជាក្លឹមតាំងនៅកបីជ្រាបថាអ្នកមានការសិក្សាជាក្លឹមមានសិលពតតជីវិតព្រហ្មចរិយានឹងការបម្រើជាក្លឹមគឺសំដៅដល់ពួកជនដែលប្រ
ប្រព្រឹត្តធម៌ខាងក្រៅពុទ្ធសាសនាហ្នឹងណាមានការប្រកាន់ខុសបទថាអយមេកោអន្តោសេចក្តីថាផ្លូវអមនេះគឺការប្រកបខ្លួនឲ្យលំបាកដោយការប្រកាន់សីលពតៈជាការប្រតិបត្តិក្រៅមជ្ឈិមប្រពតិព្រោះអត្ថាធោទៀតណាការប្រព្រឹត្តរបស់ពួកអាចែលក្តីការប្រព្រឹត្តរបស់ពួកនិក្រន្ធទាំងនោះក្តីការប្រព្រឹត្តរបស់បុគ្គលណាមួយក៏ដោយដែលប្រកាន់នៅសិលនៅវត្តប្រកាន់នៅការបម្រើប្រកាន់នៅការសិក្សាថាជាក្លឹមថាជាការបរិសុទ្ធក្នុងសង្សារវត្តហ្នឹងគឺមានន័យថាជាផ្លូវខុសជាផ្លូវអមជាផ្លូវថោទាបមិនមែនជាមជ្ឈិមប្រពតិទេបទថាអយ៉ាងទុតិយោអន្តោសេចក្តីថាការប្រកបខ្លួនឲ្យពាក់ព័ន្ធនៅក្នុងកាមសោកនេះណាចាត់ជាការត្រាំនៅក្នុងកាមតឡៃនេះគឺថាចាត់ជាផ្លូវអមទី2ណាផ្លូវអមទី2អញ្ចឹងផ្លូវអមទាំង2ហ្នឹងគឺបាលីពោលថាអិជេតេឧបោអន្តោបានដល់ផ្លូវអម2យ៉ាងនោះគឺណាកាមៈសុខលិកានយោគៈ1អតៈកិលមថានយោគៈ1បណ្ដាផ្លូវអមទាំង2យ៉ាងនោះឯងឈ្មោះថាផ្លូវអមគឺអន្តោយថោទាបព្រោះជាវត្ថុថោទាបនិងក្រៅផ្លូវជាហេតុញ៉ាំបុគ្គលឲ្យជាប់ជំពាក់ក្នុងកាមគុណដែលពលដែលពោពាសពេញដោយធូលីគឺកិលេសនិងទុក្ខដែលខ្លួនបានទទួលក្នុងបច្ចុប្បន្ននិងក៏បីបានទទួលក្នុងអនាគតនឹងជាប់នៅក្នុងការធ្វើខ្លួនឯក្តៅក្រហាយឈ្មោះថាអ្នកកំណត់តាមតែក្តីក្តៅផ្សាប្រោះកិលេសនឹងទុក្ខនឹងប្រោះប្រតិបត្តិដើម្បីសេចក្តីក្តៅដោយកិលេសនឹងទុក្ខដោយខ្លួនឯងណាបុគ្គលណាដែលធ្វើខ្លួនឲ្យលំបាកអត្តកិលមដ្ឋានយោគៈនេះណាគឺប្រព្រឹត្តធ្វើខ្លួនឲ្យលំបាកប្រព្រឹត្តវត្តរបស់ពួកអាចារ្យឬក៏ធ្វើស្ទៀវអង្អែលនៅវត្តប្រព្រឹត្តខុសប្រព្រឹត្តវត្តកោវត្តឆ្កែវត្តអីជាដើមអញ្ចឹងធ្វើខ្លួនឲ្យលំបាកនៅក្នុងបច្ចុប្បន្នហ្នឹងហើយគេគិតថាការធ្វើយ៉ាងហ្នឹងគឺជាការប្រព្រឹត្តល្អរបស់គេជាសិលរបស់គេជាវត្តជាព្រហ្មចារ្យរបស់គេតែមិនប្រព្រឹត្តនៅមេធុនជាដើមក៏ជាព្រហ្មចារ្យរបស់គេហើយហើយការបរិភោគតាមការជាដើមនោះក៏ប៉ុន្តែជាសិលរបស់គេហ្នឹងហើយក៏ប៉ុន្តែការប្រព្រឹត្តយ៉ាងហ្នឹងគឺធ្វើខ្លួនឲ្យលំបាកព្រោះមិនមែនជាមជ្ឈិមាប្រពតិនោះទេណាការសមាទាននៅសេចក្តីការសមាទាននៅវត្តជាទុកក្នុងបច្ចុប្បន្នដែលធ្វើខ្លួនឲ្យលំបាកហ្នឹងណាអាហ្នឹងហៅថាអត្តកិលមដ្ឋានយោគៈហ្នឹងណាគឺប្រព្រឹត្តធ្វើខ្លួនឲ្យលំបាកក្នុងបច្ចុប្បន្នហ្នឹងសុខលិកានយោគៈណាសុខលិកានយោគៈហ្នឹងគឺប្រព្រឹត្តដើម្បីបានសេចក្តីសុខក្នុងកាមណាប្រព្រឹត្តដើម្បីបានសេចក្តីសុខក្នុងកាមទាំងក្នុងលោកនេះទាំងក្នុងលោកខាងមុខអាហ្នឹងជាផ្លូវអមទាំងពីរយ៉ាងនោះឯងដែលធ្វើឲ្យបុគ្គលណាឯងដល់នៅសេចក្តីក្តៅក្រហាយព្រោះតែអំណាចរបស់កិលេសនោះណាបទថាកដសេវេធនីបានដល់ធ្វើឲ្យចម្រើននៅតណ្ហានិងអវិជ្ជាកដសេប្រអត្ថាអន្តពធជនក៏បីសង្ឃឹមចំពោះសង្ឃឹមចំពោះហ្នឹងគឺការប្រព្រឹត្តធ្វើខ្លួនឲ្យលំបាកប្រព្រឹត្តដើម្បីបានសេចក្តីសុខក្នុងកាមហ្នឹងណាសង្ឃឹមចំពោះថាបានដោយបំណងអញ្ចឹងទៅបទថាកដសេយោទិដ្ឋង្គវេធន្តិសេចក្តីថាតណ្ហានិងអវិជ្ជាដែលឈ្មោះថាកដសេ
ទាំងនោះធ្វើឲ្យចម្រើននៅទិដ្ឋិមានប្រការផ្សេងផ្សេងធ្វើឲ្យចម្រើននៅតែកិលេសនៅតែអកុសលនោះឯងវាមិនមែនមកប្រព្រឹត្តទៅដើម្បីបានរួចផុតចាកទុក្ខនោះឯណាទេហើយណាដូច្នេះផ្លូវអមទាំងពីរនោះគឺប្រព្រឹត្តទៅដើម្បីចម្រើននៅតណ្ហានិងអវិជ្ជាតែប៉ុណ្ណោះមិនប្រព្រឹត្តទៅដើម្បីរួចផុតចាកទុក្ខទេបថាអេតេតេឧបោអន្តេអនភិញ្ញាយៈសេចក្តីថាអន្តពថុជនទាំងនោះព្រោះមិនដឹងផ្លូវអមទាំងពីរតាមដែលពោលហើយនេះព្រោះហេតុមិនដឹងព្រោះការមិនដឹងយ៉ាងនេះថាផ្លូវអមទាំងនេះនិងទាំងនោះដែលអន្តពថុជនប្រកាន់ហើយយ៉ាងនេះតាំងមមហើយយ៉ាងនេះមានគតិយ៉ាងនេះមានភពជាទីទៅក្នុងខមុកយ៉ាងនេះគឺអត់បានដឹងកបីជ្រាបអត្ថន័យបទនោះថាប្រើក្នុងអត្ថន័យហេតុដោយក្នុងប្រយោគមានជាដើមថាព្រោះឃើញដោយបញ្ញាអាសវៈទៅអស់ទៅណាតើតែឃើញដោយបញ្ញាទៅអាសវៈអស់ទៅបើមិនបានឃើញដោយបញ្ញាទេអាសវៈគឺមិនអស់ទៅទេមិនបានឃើញដោយបញ្ញាគឺមិនបានឃើញតែការប្រព្រឹត្តទាំងនោះគឺជាការប្រព្រឹត្តទៅដោយអំណាចរបស់តណ្ហាគឺការប្រាថ្នាការវឌ្ឍនាកាមនឹងហើយទៅប្រព្រឹត្តវត្តទាំងនោះដើម្បីបាននៅសេចក្តីសុខក្នុងកាមតាមដែលខ្លួនបថាអត់បានឃើញទោសដែលនាំឲ្យដល់នៅសេចក្តីទុក្ខដល់នៅសេចក្តីវិនាសនោះទេអញ្ចឹងកាលណាបើមិនបានឃើញនៅបញ្ញាទេអាហ្នឹងគឺมันអាចលះបង់នៅអាសវៈបានទេតើតែឃើញនៅបញ្ញាទើបលះអាសវៈបានបទថាអលិយន្តេអេកេសេចក្តីថាបុគ្គលមួយពួកដល់សេចក្តីរួញចូលដល់អំណាចការប្រកបខ្លួនក្នុងសេចក្តីសុខក្នុងកាមណាពួកបុគ្គលខ្លះគឺប្រកបខ្លួនទុកនៅក្នុងសេចក្តីសុខក្នុងកាមណាឯងគេថារួញចូលណាដល់សេចក្តីរួញចូលគឺដល់អំណាចការប្រកបខ្លួនក្នុងសេចក្តីសុខក្នុងកាមណាឯងបាទថាអតិធាវន្តេអេកេសេចក្តីថាបុគ្គលខ្លះឈៀងកន្លងដល់អំណាចការប្រកបខ្លួនឲ្យលំបាកណែប្រព្រឹត្តវត្តសមាធិវត្តឲ្យលំបាកក្នុងបច្ចុប្បន្នហ្នឹងមែនពេតបុគ្គលដែលប្រកបកម្មសុខឈ្មោះថារមែងលិចចុះព្រោះដល់សេចក្តីរួញចូលពីសម្មាបដិបត្តិដល់អំណាចសេចក្តីខ្ជិលច្រអូសព្រោះมันបានធ្វើសេចក្តីព្យាយាមឃើញទេកាលណាបើប្រកបខ្លួនទុកនៅក្នុងសេចក្តីសុខក្នុងកាមហើយថយអំពីមិនជាប្រតិហើយណែលែងប្រព្រឹត្តមិនជាប្រតិដើម្បីរួចផុតចាកភពហើយលះបង់ផ្លូវកណ្ដាលមកប្រព្រឹត្តផ្លូវអមវិញហើយអ្នកដែលប្រាថ្នាសេចក្តីសុខក្នុងកាមចំណែកអ្នកប្រកបក្នុងការធ្វើខ្លួនឲ្យក្តៅក្រហាយការលះសេចក្តីជាច្រអូធ្វើការប្ររពសេចក្តីព្យាយាមដោយអបាយខុសឈ្មោះថារមែងត្រាច់ទៅព្រោះកន្លងហួសសម្មាបរិបត្តិគឺធ្វើខ្លួនឲ្យលំបាករហូតដោយព្រះសម្មាសម្ពុទ្ធព្រះអង្គធ្វើទុក្ករកិរិយាអញ្ចឹងណាធ្វើខ្លួនឲ្យលំបាកផ្ដាច់អាហារបាច់អីហ្នឹងគឺមិនមែនជាផ្លូវត្រាស់ដល់ឯងអញ្ចឹងសមណព្រាហ្មណ៍ពួកណាមិនថាមុនពុទ្ធត្រាស់ដល់មិនថាសម័យពុទ្ធត្រាស់ដល់មិនថាក្រោយពុទ្ធត្រាស់ដល់សមណព្រាហ្មណ៍ពួកណាដែលប្រព្រឹត្តធ្វើខ្លួនឲ្យលំបាករហូតដល់ផ្ដាច់អាហារបាច់អីហ្នឹងគឺធ្វើខ្លួនឲ្យលំបាកផ្លូវហ្នឹងក៏មិនមែនជាមជ្ឈមាប្រតិបត្តិដែរណាយើងឃើញនៅស្រុកខ្មែរយើងមានបព្វជិតខ្លះមានក្រហមខ្លះធ្វើខ្លួនឲ្យលំបាកគេនាំគ្នាប្រព្រឹត្តតបៈធัวគេហៅថាតបៈផ្ដាច់សង្ខារដេកតាមភ្លឺស្រែដេកតាមផ្លូវដេកតាមវាលខ្សាច់អ្នកខ្លះគេថាគេអត់បាយ3ខែអីអាហ្នឹងគឺមិនមែនជាមជ្ឈមាប្រតិបត្តិទេ
ក៏តែបួសក្នុងពុទ្ធសាសនាក៏តែនាំគ្នាតាំងខ្លួនថាជាសាវករបស់ពុទ្ធជាឧបាសកឧបាសិកាឬក៏ជាដូនជីចតាជីប៉ុន្តែបែរជានាំគ្នាទៅប្រព្រឹត្តតបៈប្រាច់សង្ខាអីណាដេកតាមផ្លូវខ្សាច់ដេកតាមវាលស្រែដេកតាមភ្លឺស្រែអត់បាយអត់អាហារអ្នកខ្លះថាគេមិនដែលហូបបាយទេ3ខែអីអានឹងសួរថាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងព្រះអង្គឲ្យបរិស័ទព្រះអង្គឲ្យសាវកសាវិកាប្រព្រឹត្តយ៉ាងម៉េចសម្បីខ្លួនព្រះអង្គផ្ទាល់ព្រះអង្គធ្លាប់បានសាកល្បងរីហើយធ្វើទុក្ករកិយាផ្ដាច់អាហារអីនោះហ្នឹងហើយរហូតដល់ទេវតាយកអរជារស់ដែលជាទៀមអបិជោតាមរោមទៀតនោះប៉ុន្តែមិនមែនជាផ្លូវត្រាស់ដឹងទេព្រះអង្គថយមកដើម្បីឆាន់អាហារវិញបានព្រះអង្គប្រតិបត្តិធម៌ព្រះអង្គប្រតិធម៌ចម្រើនសមថៈនិងវិបស្សនាក្រមដើមពោធិព្រឹក្សនោះបានត្រាស់ដឹងត្រាស់ដឹងអនុត្តរសម្មាសម្ពោធិញ្ញាណបានត្រាស់ដឹងជាប្រពន្ធនោះណាដូច្នេះបុគ្គលណាដែលប្រព្រឹត្តដើម្បីសេចក្តីប្រាថ្នាសុខក្នុងកាមក្តីប្រព្រឹត្តធ្វើខ្លួនឲ្យលំបាកក្តីផ្លូវហ្នឹងគឺជាផ្លូវអមអ្នកដែលប្រព្រឹត្តធ្វើខ្លួនឲ្យលំបាកគឺហួសហួសហួសមិនជាប្រពន្ធទៀតណាបាត់ទាំងពីរនោះឈ្មោះថារមែងត្រាច់ទៅព្រោះមិនឃើញទោសក្នុងផ្លូវអមពីយ៉ាងនោះឯងព្រោះហេតុនោះលោកទៅពោថាព្រោះមិនដឹងផ្លូវអមទាំងពីរយ៉ាងបុគ្គលពួកខ្លះទៅលិចចុះបុគ្គលពួកខ្លះទៅកន្លងទៅណាបុគ្គលខ្លះត្រូវលិចចុះបុគ្គលខ្លះវាហួសណាកន្លងទៅគឺហួសផ្លូវកណ្ដាលបុគ្គលខ្លះលិចចុះព្រោះមិនដល់ផ្លូវកណ្ដាលទេណាក្នុងពីនោះក៏បីជ្រាបថាលិចដោយសេចក្តីភ្លើតភ្លើនក្នុងតណ្ហាត្រាច់ទៅដោយសេចក្តីភ្លើតភ្លើនក្នុងទិដ្ឋិដែរម្យ៉ាងទៀតបុគ្គលខ្លះរមែងលិចចុះដោយអំណាចប្រកាន់សាសតៈទិដ្ឋិខ្លះបុគ្គលណារមែងត្រាច់ទៅដោយអំណាចការប្រកាន់ឧឈិតទិដ្ឋិបុគ្គលខ្លះប្រកាន់នៅសាសតៈទិដ្ឋិបុគ្គលខ្លះប្រកាន់អុជេតតិថិចឹងតើមានន័យថាបុគ្គលខ្លះមាននៅសាសតតិថិបុគ្គលខ្លះមានអុជេតតិថិបុគ្គលខ្លះប្រកាន់គឺកាន់យកនៅសាសតតិថិយល់ឃើញថាសាលោកទៀងសាលោកស្លាប់ទៅក៏ទៀតធ្លាប់ក៏យ៉ាងណាក៏យ៉ាងនោះទៀតអុជេតតិថិយល់ឃើញថាសាលោកស្លាប់ទៅគឺសូន្យលេខក៏ទៀតបុគ្គលពួកខ្លះប្រកបដោយការធ្វើខ្លួននៅក្តៅប្រហាយដល់អំណាចកោសលជាដើមកោសលជាខ្ញុំស្ដាប់ពាក្យហ្នឹងគឺគេប្រព្រឹត្តវត្តដូចជាគោអញ្ចឹងណាគេស៊ីបាយដូចគោស៊ីស្មៅអញ្ចឹងណាគេដេកដូចគោអញ្ចឹងណាតែកោសលហ្នឹងណាហ្នឹងហើយគេប្រព្រឹត្តអញ្ចឹងហ្នឹងការប្រកាន់ប្រតិការសៀវអង្អែលនៅវត្តខុសរបស់គេហ្នឹងគេថាធ្វើអញ្ចឹងវាត្រូវហើយការប្រកាន់សាសតៈតិថិថាយើងនឹងជាទេវតាឬក៏ទេវតាអង្គណាមួយដោយសិលនេះដោយវត្តនេះដោយតបៈនេះឬដោយព្រហ្មចរិយៈនេះយើងនឹងជាអ្នកទៀងយឺនយូរពិតប្រកបមានសេចក្តីមិនប្រែប្រួលជាធម្មតាតើនៅជាបតៈស្មើដូចយ៉ាងនោះក្នុងទេវលោកនោះឈ្មោះថាលិចចុះក្នុងសង្សារៈហ្នឹងគឺលិចចុះហើយចំណែកបុគ្គលខ្លះប្រកបក្នុងកម្មសពប្រកាន់អុជេតតិថិដែលបណ្ដោយតាមសាសតតិថិនោះដូចអ្នកប្រព្រឹត្តវត្តប្រាថ្នានឹងធ្វើវត្ថុណាមួយហើយធ្វើអន្ត្រីឲ្យក្តៅផ្សាឈ្មោះថាត្រាច់ទៅព្រោះស្វែងរកការដាច់សូន្យនៃវត្ត
ដោយរោឧបាយមិនបានក៏បីជ្រាបសេចក្តីលេចចុះនិងសេចក្តីត្រាច់ទៅសំបីដោយអំណាចសាសតតិធិនិងអុជ្ឆេតតិធិដោយអាការៈយ៉ាងនេះបាទថាយេចៈខោទេអភិញ្ញាយៈសេចក្តីថាព្រះអរិយបុគ្គលពួកណាដឹងនៅផ្លូវអមទាំងពីរយ៉ាងតាមដែលពោលហើយនោះដោយញាណដ៏ពិសេសគឺដោយមគ្គបញ្ញាដែលប្រកបដោយវិបស្សនាថាផ្លូវអមទាំងពីរនេះដែលបុថុជនប្រកាន់ហើយយ៉ាងនេះតាំងមមហើយយ៉ាងនេះមានគតិយ៉ាងនេះមានអភិសម្បរាយភពយ៉ាងនេះប្រតិបត្តិដោយប្របីនៅមជ្ឈិមព្រះបទាដោយសម្មាបរិបត្តិនោះនឹងព្រះអរិយបុគ្គលលោកឃើញថាផ្លូវអមទាំងពីរនោះមិនមែនជាផ្លូវនៅឲ្យបានត្រាស់ទេផ្លូវអមទាំងពីរនោះដល់នៅសេចក្តីវិនាសដល់នៅសេចក្តីទុក្ខនៅក្នុងសង្សារៈយានិយនេះអញ្ចឹងអរិយបុគ្គលគឺលះបង់នៅផ្លូវអមទាំងពីរនោះហើយប្រព្រឹត្តតាមមជ្ឈិមព្រះបទាគឺប្រព្រឹត្តតាមផ្លូវកណ្ដាលគឺប្រព្រឹត្តតាមផ្លូវមគ្គប្រកបដោយអង្គ8ប្រការបដ្ឋាតត្រចៈនីហេសងបានដល់មិនបានធ្លាក់ទៅក្នុងផ្លូវអមទាំងពីរនោះអធិប្បាយថាលះផ្លូវអមទាំងពីរនោះបដ្ឋាទេអ្នកចៈនីមញ្ញសុសេចក្តីថាព្រោះលះផ្លូវអមទាំងពីរយ៉ាងនោះព្រះអរិយបុគ្គលមិនបានសង្កល់ដោយសង្កល់តណ្ហានិងទិដ្ឋិនឹងមានអ្នកដោយនៃមានជាដើមថានេះជាការលះផ្លូវអមទាំងពីររបស់យើងយើងបានលះផ្លូវអមទាំងពីរយ៉ាងហើយព្រោះការលះផ្លូវអមនេះទើបចាត់ថាប្រសើរព្រោះលះសេចក្តីសង្គល់ទាំងពួងបានដោយប្របីតែម្ដងក្នុងទីនេះព្រោះសំដៅដល់ព្រះអរិយបុគ្គលដែលតាំងនៅក្នុងអរហត្តផលទើបប្រកាសទេសនានេះដោយអំណាចអតីតកាលថាมันបានធ្លាក់ទៅក្នុងផ្លូវអមទាំងពីរយ៉ាងនោះនឹងมันបានសង្គល់ដោយការលះផ្លូវអមទាំងពីរយ៉ាងនោះក៏ការលោប្រាថ្នាយកខណៈនៃមគ្គក៏ចាំបាច់ត្រូវពោលសំដៅដល់កម្ពូលទេសនាតែម្ដងគឺលោកលើកយកនៅបុគ្គលដែលបានសម្រេចអរហត្តមគ្គអរហត្តផលហើយហ្នឹងលោកធ្លាប់បានលះណាហ្នឹងគឺលើកយកពីអតីតកាលមកណាណាប្រតិការលះផ្លូវអមទាំងពីរយ៉ាងហ្នឹងឯងទើបបានសម្រេចទៅប្រព្រឹត្តមជ្ឈិមព្រះបទាឲ្យបានសម្រេចអរហត្តមគ្គអរហត្តផលនៅទីបំផុតណាដូច្នេះក្នុងបច្ចុប្បន្ននេះក៏យ៉ាងដូចគ្នាមានន័យថាបុគ្គលដែលអាចសម្រេចមគ្គផលបានលោតត្រាតែលះផ្លូវអមទាំងពីរយ៉ាងនោះឯងណាបើមិនលះផ្លូវអមទាំងពីរយ៉ាងនោះទេគឺមិនអាចបានសេចក្តីសុខមិនអាចបានសម្រេចមគ្គផលទេណាសេចក្តីការប្រាថ្នាសេចក្តីសុខក្នុងកាមនៅមួយហើយនឹងការធ្វើខ្លួនឲ្យលំបាកមួយអានោះហៅផ្លូវអមដូចបានអធិប្បាយមកហើយទេបដ្ឋាវត្តដੰទេសੰណដ្ឋិបញ្ញាបណាយៈសេចក្តីថាជួនពួកណាជាឧត្តមបរោះលះសេចក្តីសង្គល់ទាំងអស់ចេញបានដោយអក្សរយ៉ាងនេះការលោកទាំងនោះប្រតិពីនដោយអនុបតិសេសនិពានធិបដោយអនុបតិសេសនិពានវត្តដាក់សំបីទាំង3គឺកម្មវត្តដាក់វិបាកវត្តដាក់និងកិលេសវត្តដាក់រមែងមិនមានដោយបញ្ញត្តិមិនមានដោយបញ្ញត្តិទេអធិប្បាយថាក្រោយពីខណ្ឌដែលជាបច្ចុប្បន្នដែលធ្លាយទៅព្រះរាជបុគ្គលទាំងនោះក៏ដល់ភាវៈរោបញ្ញត្តិមិនបានតែម្ដងដោយភ្លើងអស់គ្រឿងឆេះរលត់ទៅដូច្នោះដែរ
ហ្នឹងគឺជាសេចក្តីអធិប្បាយនៅក្នុងព្រះសូត្រហ្នឹងទាំងគណិកាសូត្រណាការអធិប្បាយហ្នឹងរឿងវែងបន្តិចដោយសារតែអត្តនៅក្នុងពាក្យដែលព្រះអង្គទ្រង់ឧទានហ្នឹងអត្តន័យហ្នឹងគឺបញ្យលត្រូវបញ្យលច្រើនត្រូវបញ្យលច្រើនហើយបើបំប្រួយសេចក្តីឲ្យខ្លីមកថាបុគ្គលណាដែលណាអារម្មណ៍ណាដែលបុគ្គលដល់ហើយក្តីអារម្មណ៍ណាដែលបុគ្គលនឹងដល់ក្តីអារម្មណ៍ទាំងពីរនោះរយរាយដោយធូលីគឺរាគាតិកតិកិលេសរបស់បុគ្គលដែលក្តៅក្រហាយអាហ្នឹងគឺក្នុងន័យថាបុគ្គលដែលជាអ្នកបានសោយនៅកម្មគុណ5ហើយក្តីនឹងបានសោយក្តីបុគ្គលនោះឯងនឹងដល់នូវក្តីក្តៅក្រហាយប្រោះអំណាចរបស់កិលេសមានរាគាជាដើមហើយក៏ប្រព្រឹត្តនៅផ្លូវអមទាំងពីរហ្នឹងណាប្រព្រឹត្តដើម្បីបានសេចក្តីសុខក្នុងការមួយប្រព្រឹត្តដើម្បីធ្វើខ្លួនឲ្យលំបាកមួយដោយគិតថាគេធ្វើយ៉ាងនោះត្រឹមត្រូវការប្រព្រឹត្តផ្លូវអមទាំងពីរហ្នឹងនឹងដល់នៅសេចក្តីវិនិច្ឆ័យនឹងដល់នៅសេចក្តីទុក្ខរីឯបុគ្គលណាដែលឃើញនៅផ្លូវអមទាំងពីរនោះហើយលះបង់ផ្លូវអមនឹងចេញហើយព្យាយាមប្រព្រឹត្តតាមមជ្ឈមាព្រះបទាគឺប្រព្រឹត្តតាមផ្លូវកណ្ដាលប្រព្រឹត្តតាមផ្លូវមានអង្គ8ប្រការទើបអាចត្រាស់ដឹងនៅមគ្គផលនៃពៀនបានណាដោយដែលព្រះអង្គលើកពីព្រះរាជវគលមកដែលលះផ្លូវអមទាំងពីរនោះហើយទើបលោកឆ្លងផុតអំពីវត្តដាក់បានហើយមិនមានបញ្ញត្តិទៀតទេណាព្រោះព្រះនិព្វានកាលណាបើព្រះខៃណាស្របព្រះនិព្វានហើយគឺអត់មានការបញ្ញត្តិថាអូលោកកើតនៅក្នុងភពថ្មីទៀតឈ្មោះអីគឺអត់មានទៀតទេទាំងអស់ណាអស់តែម្ដងទេនឹងប៉ុណ្ណឹងណាអធិប្បាយមកប៉ុណ្ណឹងកូនចាស់ញាតិញោមស្ដាប់នៅក្នុងគណិកាសោតពីខាងដើមមកគឺផ្ដើមចែងអំពីអ្នកលេងពីក្រុមដែលឆ្លោះគ្នាប្រុសតែស្រីផ្កាមាសម្នាក់រហូតដល់ប្រហារគ្នាដោយដៃដោយដំបងដោយគ្រឿងតត្រាដល់នៅសេចក្តីស្លាប់ខ្លះដល់នៅសេចក្តីទុកស្ទើរនឹងស្លាប់ខ្លះទៅព្រះអង្គទ្រង់ឧទាននៅពធដែលបានលើកយកមកអធិប្បាយហ្នឹងទៅណាប៉ុណ្ណឹងណាប្រសោតដែលមានឈ្មោះថាគណិកាសោតជាប្រសោតទី8នៅក្នុងជាចន្ទធវៈទី6ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយឧទាន3:52ទំព័រ301ដល់ទំព័រ303ចប់ដោយបរិបពប៉ុណ្ណឹងប្រគេនបន់ដល់ប្រធារានុធារៈគ្រប់ព្រះអង្គជួនបន់ដល់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនីបានសម្រេចបន់ធម្មទានគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីសំលៀកគុណចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគេនពរជួនពរគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនី